បាទសួស្តីប្រិយមិត្តអស់គ្នាវគ្គ Daily News Speed នៃកម្មវិធី30 Daily បានវិលមកជួបគ្នាជាថ្មីម្ដងទៀតហើយហើយខ្ញុំបាទវិសាលលើកយករឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍នៅលើបណ្ដាញសង្គមមកជម្រាបជូនប្រិយមិត្តអស់គ្នាបាទរងចាំបន្តិចសិនចាំមើលយើងមានរឿងអីខ្លះឡើងខ្លះថ្ងៃនេះបាទរឿងទី1ហ្នឹងគឺតាក់ទងទៅនឹង Pokemon Go ប្រិយមិត្តប្រហែលជាដឹងហើយកាលពីថ្ងៃសៅរ៍គឺថ្ងៃទី6ខែសីហាកន្លងទៅហ្គេម Pokemon Go បានដាក់ដំណើរការឲ្យប្រិយមិត្តទាំងអស់គ្នា Download ឬក៏ Install លេងនៅកម្ពុជាយើងតែម្ដងគឺទាំង Android ហើយនិង iOSកាលថ្ងៃទី6ហ្នឹងគឺក្រុមហ៊ុន Pokemon បានប្រកាសថា15ប្រទេសផ្សេងទៀតអាចលេងបានគឺមានប្រទេសទាំងឡាយនៅតំបន់អាស៊ានជាមួយនឹងកោះ Fiji ក៏ដូចជាកោះ Papua New Guinea ជាដើមហើយយើងឃើញថាក្រោយពេលដែល game Pokemon បានប្រកាសឡើងព្រមប្រិយមិត្តជាច្រើននៅកម្ពុជាមានការចាប់អារម្មណ៍និង install លេងហើយអ្នកខ្លះទៀត install បានមកផ្លែនក៏លុបចោលទៅវិញដោយសារគិតថាអត់ប្រយោជន៍អ្នកខ្លះទៀតថាមិនចេះលេងហើយយើងឃើញថាគេដាក់កន្លែង Pokemon គេដាក់នៅឆ្ងាយឆ្ងាយពីគ្នាមែនតើម្ដងហើយពេលដែលយើង install លេងដំបូងព្រមគឺមាន Pokemon មួយដែលអាចឲ្យចាប់បានហ្នឹងគឺជាការតាក់ចំណាប់អារម្មណ៍ប្រិយមិត្តទាំងអស់គ្នាហើយយើងឃើញថាមានប្រិយមិត្តខ្លះគាត់បានសរសេរជា comment នៅលើបណ្ដាញសង្គមថាPokemon ភាគច្រើនគឺមាននៅតាមមាត់ទន្លេហើយនឹងមុខវាំងហើយយើងឃើញថាបន្ទាប់ពីហ្នឹងមកក៏មានអ្នក install ឡើងវិញច្រើនដែរចាប់ផ្ដើមលេងបន្តបន្ទាប់ប្រវត្តិរបស់ game Pokemon ហ្នឹងគឺកើតឡើងកាលពីថ្ងៃទី7ខែកក្កដាដែលកាលនោះគឺនៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីនិងនៅវេសឡង់អាច install លេងបានមុនគេហើយយើងឃើញថា game នេះល្បីល្បាញមែនទែនដោយសារក្រុមហ៊ុន Apple បានបញ្ជាក់ឲ្យថាតាំងពីបង្កើត Apple Store មកគឺមានតែ gamePokemon នេះហើយដែលមានគេ download ច្រើនជាងគេត្រឹមរយៈពេលដ៏ខ្លីហ្គេមនេះគឺផលិតឡើងដោយក្រុមហ៊ុន Niantic ដែលជំនាញខាងភូមិសាស្ត្រប្រើ Google Map ដែលយើងប្រើរាល់ថ្ងៃនេះហើយជាមួយក្រុមហ៊ុន2ទៀតរបស់ជប៉ុនគឺក្រុមហ៊ុន Nintendo ហើយនិងក្រុមហ៊ុន Pokemon ដើម្បីបង្កើតជារូប Pokemon នេះឡើងបាទហើយយើងឃើញថាចំណេញកប់ក្តៅគឺរាប់លានដុល្លារតែម្ដងដោយសារមានអ្នក install លេងច្រើនមែនទែនប៉ុន្តែនៅចិនអត់អនុញ្ញាតឲ្យលេងទេដោយសារគិតថាជាល្បែងគ្រោះថ្នាក់ហើយនៅប្រទេសអាស៊ានយើងដូចជានៅប្រទេសឥណ្ឌូនេស៊ីក៏អត់អនុញ្ញាតឲ្យលេងល្បែងនេះដែរដោយសារគេគិតថាវាអាចនាំឲ្យមានគ្រោះថ្នាក់ផ្សេងៗនៅពេលដែលមនុស្សលេងហើយគាត់ដើរទៅចាប់ហើយអត់គិតពីសុវត្ថិភាពរបស់ខ្លួនឯងបាទឥឡូវយើងចាប់រឿងរ៉ាវតាក់ទងទៅនឹង Pokemon Go យើងឃើញថាមានរឿងរ៉ាវមួយទៀតតាក់ទងទៅនឹងរថយន្ត Ferrari បាទរថយន្តនេះគឺល្បីល្បាញមែនទែននៅលើពិភពលោកយើងដឹងហើយដោយសារតម្លៃដ៏ថ្លៃរបស់វាហើយការពីម្សិលមិញនេះគឺ account Facebook មួយគាត់បានបង្ហោះរូប Ferrari នេះឡើងនៅខ្មែរយើងគេគឺនៅវាលរេញខេត្តព្រះសីហនុហ្នឹងដោយគេដាក់ថាវាមិនអាចទៅរួចទេដែលទិញរថយន្ត Ferrari មកបើកល្បឿន60គីឡូម៉ែត្រក្នុង1ម៉ោងហើយត្រូវពិន័យដោយប៉ូលិសចរាចរណ៍ហើយយើងដឹងហើយដោយសារតែឡាននេះគឺលឿនមែនទែនជាប្រភេទរថយន្ត Sport ដែលអាចបើកល្បឿនលឿនមែនទែនតែម្ដងប៉ុន្តែដល់ពេលបើកនៅកម្ពុជាដោយសារតែនៅក្នុងច្បាប់ចរាចរណ៍បានកំណត់ហើយគឺនៅលើផ្លូវ Highway ឆ្ងាយពីទីប្រជុំជនអាចបើកបានត្រឹមល្បឿន80គីឡូម៉ែត្រចំណែកឯទីប្រជុំជនអាចបើកត្រឹមល្បឿន40គីឡូម៉ែត្រទេប៉ុន្តែយើងអត់ដឹងជាក់ស្ដែងថាតើរថយន្តនេះបើកដល់ល្បឿនប្រមាណទេដែលត្រូវប៉ូលិសចរាចរណ៍គាត់ផាកនៅក្នុងនេះដែរយើងឃើញថាមាន comment ជាច្រើនចាប់អារម្មណ៍ទៅលើរឿងរ៉ាវដែល Ferrari ផាកពីនៅក្នុងស្រុកខ្មែរនេះហើយមាន comment មួយគេដាក់ថាចុះបើស្ថានភាពផ្លូវក្នុងស្រុកខ្មែរអញ្ចឹងបញ្ញាប់ទិញឡាន Ferrari មកជិះធ្វើអីហើយអ្នកខ្លះទៀតក៏បាន comment ថាអញ្ចឹងត្រូវតែមាន Ferrari បើកល្បឿនលើកំណត់មែនបើបុកគេស្លាប់គិតយ៉ាងម៉េចបាទនេះគឺជាការចាប់អារម្មណ៍នៅក្នុង comment នៅក្រោមផុសនឹងផ្ទាល់តែម្ដងហើយយើងឃើញថាផុសនេះក៏មានការចាប់អារម្មណ៍ដែរត្រឹមតែម្សិលមិញរហូតមកដល់ថ្ងៃនេះគឺមានការស្ទាររហូតដល់ទៅ71,000ដងទៅហើយបាទឥឡូវយើងចប់រឿងរ៉ាវតាក់ទងនឹង Ferrari ប្រិយមិត្តប្រហែលជាពិចារណាឡើងវិញចង់ទិញ Ferrari ជិះអាចជិះលឿនដល់ល្បឿន100គីឡូម៉ែត្រអីបានទេអញ្ចឹងប្រហែលជាគិតឡើងវិញទិញត្រឹមតែ10,000ជិះល្បឿនយឺតក៏អាចធ្វើដំណើរបានដែរបាទឥឡូវយើងវិលមកជួបរឿងមួយទៀតគឺតាក់ទងនឹងកីឡាប្រិយមិត្តដឹងហើយគឺឥឡូវនេះកំពុងតែប្រកួតកីឡាអូឡាំពិកនៅទីក្រុង Rio de Janeiro នៅប្រទេសប្រេស៊ីលហើយអ្វីដែលគួរចាប់អារម្មណ៍គឺក្រុមបាល់ទាត់អុយ23របស់ប្រេស៊ីលប្រកួតព្រឹកមិញស្មើទៀតបាទគឺស្មើជាមួយនឹងក្រុមអ៊ីរ៉ាក់ត្រឹមលទ្ធផល0ស្មើហើយយើងឃើញថាពីប្រកួតហើយក្រុមប្រេស៊ីលដែលជាម្ចាស់ផ្ទះគេគិតថាជាក្រុមខ្លាំងនោះអត់ទាន់រកបានមួយគ្រាប់នៅឡើយទេគឺ0ស្មើរហូតដោយសារតែប្រកួតបើកឆាកនោះគឺស្មើជាមួយនឹងក្រុមអាហ្វ្រិកខាងត្បូងដោយលទ្ធផល0ស្មើដូចគ្នាចប់ការប្រកួតនឹងទៅគឺប្រេស៊ីលនៅឈរលេខ2ក្នុងពូលឡើយទេហើយក៏មិនទាន់គិតថាធ្លាក់ឬអាចឡើងបានទេចាំអត់លទ្ធផលបន្តទៀតប៉ុន្តែប្រហែលជាត្រូវការឈ្នះដាច់ខាតហើយយើងឃើញថាមានការចាប់អារម្មណ៍ច្រើនដែរដោយសារតែក្រុមសាំបាប្រេស៊ីលជាក្រុមដែរខ្លាំងនៅក្នុងពូលហ្នឹងហើយគេគិតអញ្ចឹងប៉ុន្តែឥឡូវបែរជាប្រកួតបានតែត្រឹមតែស្មើប៉ុណ្ណោះ
ហើយអ្វីដែលចាប់អារម្មណ៍ទៅទៀតគឺ superstar របស់ក្រុម AC Barcelona គឺកីឡាករ Neymar នោះដែលគេគិតថាជាកីឡាករខ្សែប្រយុទ្ធកម្ពុជាល្បឿននិងជាអ្នកញាក់ខ្លាំងមែនទែននោះអាចជ្រោះគ្រាប់បាល់បានប៉ុន្តែទៅជាមិនអាចជ្រោះគ្រាប់បាល់បានវិញបាទនេះគឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលដែរសម្រាប់ក្រុម Brazil ហើយយើងឃើញថាក្រុម Brazil គឺជាក្រុមខ្លាំងមួយក្នុងប្រវត្តិសាស្ត្រប៉ុន្តែឥឡូវនេះដូចជាមិនមានអ្វីគួរឲ្យកត់សម្គាល់បន្តទៀតទេបន្ទាប់ពីធ្លាក់នៅ Confederation Cup ឈុតធំនេះឈុតធំប៉ុន្តែនេះគឺឈុតអុយ23ក៏ដូចគ្នាក៏អត់ខ្លាំងដែរឥឡូវនេះគឺឃើញថាចាញ់ប្រទេសនានាទៅវិញយកដឹងថាប្រហែលជាធនធានកីឡាកររបស់គេខ្សត់ខ្សោយជាងមុនឬក៏យ៉ាងណាក៏យើងមិនដឹងដែរបាទអរគុណប្រិយមិត្តទាំងអស់គ្នាវគ្គ Daily News Fit នៃកម្មវិធី30 Daily បានរំដោះទីបញ្ចប់ហើយហើយថ្ងៃស្អែកនឹងលើកយករឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍ច្រើនទៀតមកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាបាទអរគុណ